បាទសូមអនុញ្ញាតលំអរកាយបាទគ្រប់ជំរាបសួរបាទក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនបាទទាំងអស់គ្នាបាទដែលនិយមលេងឆ្នោតខ្មែរបាទក៏ដូចជាពុកម៉ែបងប្អូនដែលតែងតែតាមដាននៅរាល់វីដេអូបាទរបស់ admin ទាំងអស់គ្នាណាបាទចឹងសូមស្វាគមន៍បងប្អូនបាទសាជាថ្មីបាទចូលមកកាន់កោយតម្រុយប្រចាំថ្ងៃថ្មីថ្ងៃទី23បាទខែ3បាទឆ្នាំ2026បាទជាមួយនឹង admin ម្ដងទៀតពុកម៉ែបងប្អូនទាំងគ្នាOK ចឹងថ្ងៃនេះដែរ admin នាំយកបាទតម្រុយឆ្នោតខ្មែរថ្មីចែកជូនទៅកាន់ពុកម៉ែបងប្អូនបាទសម្រាប់ការផ្សងសំណាងទីនេះអញ្ចឹងមុនទៅដល់តម្រុយថ្ងៃថ្មីបាទមានសូមសំណូមពរឲ្យបងប្អូនចូលមកថ្មីថ្មីបាទកុំភ្លេចជួយចុចមេដៃបាទក៏ដូចជា Subscribe និងដាក់សញ្ញាកណ្ដឹងឲ្យ admin ម្នាក់មួយផងបាទដើម្បីជាការលើកទឹកចិត្ត admin នៅក្នុងការផលិតវីដេអូបាទតម្រុយចែកជូនទៅដល់ពុកម៉ែបងប្អូនប្រចាំថ្ងៃផងដែរពុកម៉ែបងប្អូនទាំងគ្នាបាទ OK ចឹងកុំឲ្យខាត់ពេលពុកម៉ែបងប្អូនទាំងគ្នាយូរបាទយើងទៅមើលតម្រុយថ្ងៃឆាទាំងអស់គ្នាបាទថ្ងៃទី22បាទខែ3បាទចរឹងថាយើងទទួលបានលេខចូលកាលពីបាទម្សិលមិញខ្លះតែតាមដានជាមួយនឹង admin ទាំងអស់គ្នាបាទអញ្ចឹងសម្រាប់ថ្ងៃទី22បាទខែ3 admin អូខ្ទង់10ខ្ទង់6បាទលេខត្រង់ឬក៏ពីរលេខយើងមាន06 22 64 80ហើយលេខត្រង់បាទយើងមាន080 670និង744ផងដែរបងប្អូនទាំងគ្នាអញ្ចឹងយើងមើលបាទសំទោសម៉ោងបាទម៉ោង10ម៉ោង8យើងចូលបាន2គ្រាប់បាទថ្ងៃនេះយើងចូលបាន08និង80មានន័យថា admin ឲ្យ80អាលេខតូច2លេខនោះអញ្ចឹងបើសិនជាបងប្អូនលេងអាអាលេងអាហ្នឹងត្រង់ក៏បានលេងត្រឡប់ក៏ចូលដែរបងប្អូនទាំងគ្នាបាទតោះម៉ោង3បាទម៉ោង1ម៉ោង1 admin ចូលបានតអូសទេបាទម៉ោងនេះចូលបានតអូសទេគឺបាន14ម៉ោង1ប៉ុស្តិ៍ A ហើយបាន61មួយទៀតបាទប៉ុស្តិ៍ B បងប្អូនទាំងគ្នាបានម៉ោង3:45នាទីបាទ1ម៉ោងបាទមួយគ្រាប់ពុកម៉ែបងប្អូនទាំងគ្នាបាទក្រៅពីហ្នឹងបានតែមួយឆិតមួយឆិតក្បែរក្បែរទេបាទពុកម៉ែអឺម៉ោង7ម៉ោង6យើងចូលបានច្រើនបាទយើងចូលបានខ្ទង់អូសដូចគ្នាបាទគឺ11ប៉ុស្តិ៍ B 11ប៉ុស្តិ៍ D បាទអញ្ចឹងបើលេង11ដល់ចូល2ប៉ុស្តិ៍ម៉ោង7ម៉ោង6យើងចូលបាន66ប៉ុស្តិ៍ A និង69ប៉ុស្តិ៍ B ផងដែរបាទម៉ោង6អញ្ចឹងយើងបាន1ម៉ោង2គ្រាប់ផងដែរ OK កុំឲ្យខាតពេលបងប្អូនយូរយើងទៅមើលតម្រុយថ្ងៃថ្មីទាំងអស់គ្នាបាទថ្ងៃទី23របស់យើងហ្នឹងបាទថ្ងៃទី23ខែ3ឆ្នាំ2026ពុកម៉ែបងប្អូនគ្នាបាទចឹងស្រាប់លេងថ្ងៃទី23នេះអឺសម្រាប់ម៉ោងពុកម៉ែបងប្អូនគ្នាអាចពិចារណាខ្លួនឯងលេងបានតែបើសិនជា admin ហ្មងគឺស្រឡាញ់ម៉ោង1ម៉ោង300ដូចរាល់ដងដូចសពរាល់ដងចឹងបាទ OK ចឹងលេខតូចឬក៏អាពីរលេខពុកម៉ែបងប្អូនគ្នាចឹងលេខទី1ឲ្យមានសម័យ06បាទលេខទី2 41លេខទី3 6បាទ68បាទក៏ដូចជាលេខទី4បាទ69ផងដែរពុកម៉ែបងប្អូនគ្នាអានេះលេខតូចអាខ្ទង់6នេះម្សិលមិញឲ្យលេង6ឥឡូវយើងលេងអាពីរលេខម្ដងបាទមានន័យថាយើងចូលពីរលេខម្ដងវា06 41 68 69ពុកម៉ែបងប្អូនគ្នាបាទ OK ចឹងយើងទៅមើលលេខអូសទាំងគ្នាថ្ងៃស្អែកថ្ងៃច័ន្ទនេះពុកម៉ែបងប្អូនគ្នា admin សូមឲ្យលេង59ដោយរាល់ដងចឹងបាទអត់តន់ផ្្លាត់ទេដោយ admin និយាយត្រែត្រែចឹងលេខខ្ទង់5ខ្ទង់9នេះអត់តន់ផ្្លាត់ទេបាទឲ្យតែថ្ងៃច័ន្ទពុកម៉ែបងប្អូនទាំងគ្នាអាចចំណាំមើលខ្លួនឯងបានមិនមែនចេះតែតាម admin ណាបាទប្រចាំណាមើលទៅបាទអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាអាចលេងបាទគ្រប់ប៉ុស្តិ៍ A B C D ដូចគ្នាពុកម៉ែបងប្អូនបាទអញ្ចឹងយើងទៅមើលលេខធំដល់គ្នាលេខទី1មានសូមឲ្យបាទ036បាទលេខទី2 6បាទ77បាទក៏ដូចជាលេខទី3 744បាទផងដែរពុកម៉ែបងប្អូនទាំងគ្នាបាទអឺ036 677និង744ផងដែរអញ្ចឹងលេខធំនេះបើសិនជាបងប្អូនលេងបាទកុំភ្លេចគុណត្រឡប់ឬគឺឬក៏គុណឆ្លាស់ផងបាទអញ្ចឹងតម្រុយរបស់ admin បាទថ្ងៃទី23បាទខែ3ចេញមកអស់ហើយពុកម៉ែបងប្អូនទាំងគ្នាបាទអញ្ចឹង admin បាទសូមធ្វើការផ្ទៀងផ្ទាត់តម្រុយថ្ងៃនឹងចែកជូនទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាម្ដងទៀតទៅអញ្ចឹងសម្រាប់លេខតូចយើងមាន06 41 68 69បាទអញ្ចឹងបើសិនជាបងប្អូនចង់លេងត្រឡប់ដូចមិញអញ្ចឹងយើងអាចចូលមានឱកាសក្នុងការចូលត្រឡប់ឬក៏ចូលឆ្លាស់វិញហ្នឹងយើងអាចលេង60បាទអឺ14 86និង96ផងដែរហើយលេខអូសយើងមានខ្ទង់5ខ្ទង់9ពុកម៉ែបងប្អូនគ្នាបាទអញ្ចឹងអ្នកដែលគាត់តែងតែតាមដាននៅគ្រប់វីដេអូរបស់ admin ក៏ដឹងដែរបាទអញ្ចឹងរៀងរាល់ថ្ងៃច័ន្ទគឺ admin ឲ្យតែងតែទៅលេងបាទលេខលេខអូសនេះគឺយើងលេងខ្ទង់5ខ្ទង់9ហើយអត់តន់ផ្លោតទេពុកម៉ែបងប្អូនទាំងគ្នាអាចចំណាំមើលបានបាទឲ្យតែថ្ងៃច័ន្ទដឹងតែចូលខ្ទង់5ខ្ទង់9ឯងគ្រាន់ថាយើងអត់អាចដឹងថាវាចេញម៉ោងណាទេអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាអាចផ្សងសំណាងខ្លួនឯងបានពុកម៉ែបងប្អូនទាំងគ្នាតែបើសិនជា admin ដូចនិយាយត្រែត្រែអញ្ចឹងគឺ admin ស្រឡាញ់ម៉ោង1ម៉ោង3បាទខ្ទង់5ខ្ទង់9នេះហើយលេខធំយើងមាន036 677និង7បាទ44នាទីផងដែរអឺសម្រាប់ថ្ងៃស្អែកបើសិនជាបងប្អូនចង់លេងអូសសុតក៏បានដូចគ្នាដែរយើងពងពងមកទាំងគ្នាអាចលេង5បូក9ហ្នឹងទៅបើថាស្រឡាញ់តាអូសហើយបើសិនជាស្រឡាញ់ទាំងទាំង5ទាំង9ហើយស្រឡាញ់លេខអូសលេខធំលេខតូចមួយទៀតបាទអាចបូកទាំងអស់គ្នាសំទោសបាទបូកទាំងអស់ទៅបាទលេខតូចយកមកខ្ទង់ទៅ2ខ្ទង់ទៅហើយលេខធំយើងយកមួយទៅក្រៅពីហ្នឹងយើងលេខអូសទាំងពីរទៅពុកម៉ែបងប្អូនគ្នា បាទចឹងតម្រុយរបស់មានបានមកដល់ទីបញ្ចប់ហើយបាទចឹងពុកម៉ែបងប្អូនទាំងគ្នាបាទចូលមកចាស់ក្តីថ្មីក្តីបាទចូលមកកុំភ្លេចបាទជួយចុចមេដៃបាទជាពិសេសគឺចុច Subscribe និងដាក់សញ្ញាកណ្ដឹងឲ្យ admin ម្នាក់មួយផងពុកម៉ែទាំងគ្នាហើយបញ្ជាក់ហើយបញ្ជាក់ទៀតតម្រុយរបស់ admin នេះគឺអត់ហ៊ានធានាថាវាចេញ100%ទេពុកម៉ែបងប្អូនគ្នាបាទដោយសារតែនេះជាតម្រុយបាទមិនមែនជាលទ្ធផលចេញស្រាប់ស្រាប់ទេអញ្ចឹង admin អត់ហ៊ានធានាថាវាចេញ100%ទេពុកម៉ែបងប្អូនគ្នាបាទបើ admin ដឹងថាចេញហ្នឹង admin ចាក់ប្រាប់ទៅចាក់ឲ្យត្រូវទាំងអស់គ្នានឹងពុំទាំងគ្នាបាទវាមិនអាចថាត្រូវចំល្អទេហើយណាក៏វាចំមួយឆិតមួយឆិតអញ្ចឹងណាបាទវាអាស្រ័យលើសំណាងរបស់យើងដែរកន្លែងហ្នឹងបាទចឹងដូចជាមានតែប៉ុណ្្នឹងទេបាទចឹងជាចុងក្រោយឲ្យមានសូមធ្វើការជូនពរបាទទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាបាទសូមឲ្យសំណាងល្អសុខភាពល្អបាទរកទទួលទានមានបានក៏ដូចជាយកលេខរបស់ admin ទៅចាក់បាទសូមឲ្យចាក់ត្រូវហេងហេងដល់គ្នាពុកម៉ែបងប្អូនបាទអញ្ចឹងអឺដូចជាមានតែប៉ុណ្្នឹងទេបាទអញ្ចឹង admin នឹងត្រឡប់មកជួបបងប្អូនវិញនៅថ្ងៃស្អែកថ្ងៃទី24បាទខែ3នៅវេលាម៉ោងដដែលគឺម៉ោង7ព្រឹកណាបាទ OK ចឹងអនុញ្ញាតគ្រប់ជំរាបលាពុកម៉ែបងប្អូនទាំងអស់គ្នាបាទ bye bye។